بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ថ្ងៃនេះ យើង ចូល ដល់ حديث ទី 280 តទៅ ទៀត នៅ ក្នុង ចំពោះ នេះ ហើយ حديث នេះ ជា حديث ចុង ក្រោយ នៅ ក្នុង ចំពោះ នេះ ហើយ ចំពោះ នេះ មាន حديث ច្រើន អញ្ចឹង ថ្ងៃ នេះ យើង ចូល ដល់ حديث ចុង ក្រោយ នៅ ក្នុង កន្លែង នេះ عن عبد الله بن عمرو بن عاص رضي الله عنهما أن رسول الله صلى الله عليه وسلم قال: الدنيا متاع وخير متاع الدنيا المرأة الصالحة. رواه مسلم. كان حديث دي النبي صلى الله عليه وسلم بان براب يين بيابون تنن بركا داي سباي ريج ري ني لو دنيا ني يا تا بركا داي سباي ريج ري بمفوت سمراب يين جي بدي نو جي اوي النبي صلى الله عليه وسلم بان براب نكلي ني امبي عبد الله بن عمرو بن عاص رضي الله عنهما جي كابت رسول الله صلى الله عليه وسلم مين برساح تا អញ្ចឹង នប៊ី គាត់ ប្រាប់ ទៅ ណា អឌុនយា មតា លោកី នេះ គឺ ជា ការ សប្បាយ នប៊ី សង្ឃ គាត់ ប្រាប់ ចឹង ណា អញ្ចឹង អឌុនយា នេះ គឺ ជា កន្លែង សប្បាយ កន្លែង ដែល លយ ឆាយ កន្លែង ដែល ល្អ អឌុនយា មតា យ៉ា កន្លែង ដែល សប្បាយ រីករាយ វ៉ ខៃរុ មតា អឌុនយា អលមរអទុ សលិហា ហើយ ការ សប្បាយ រីករាយ ដែល ល្អ បំផុត នោះ គឺ ស្ត្រី ដែល សលិហា ស្ត្រី ដែល ល្អ ណា ស្ត្រី ដែល គ្រប់លក្ខ សម្រាប់ ស្វាមី របស់ គាត់ អញ្ចឹង ស្ត្រី គ្រប់លក្ខ នេះ ស្ត្រី ដែល ល្អ ដែល នប៊ី សល្លល្លាហុ អាឡៃហិ វ៉ាសល្លាម បាន ប្រាប់ នេះ គឺ ជា ការ សប្បាយ រីករាយ ដែល ល្អ បំផុត សម្រាប់ ស្វាមី របស់ គាត់ អញ្ចឹង នៅ ពេល ណា ដែល ស្ត្រី គាត់ ជា ប្រពន្ធ ដែល ជា មនុស្ស ល្អ ណា ជា ស្ត្រី សលិហា ស្ត្រី គ្រប់លក្ខ នោះ ហើយ គាត់ តែង តែ មើល ការ ខុស ត្រូវ ទៅ លើ ស្វាមី របស់ គាត់ ក៏ តែង តែ មើល ការ ខុស ត្រូវ ទៅ លើ កូន ទៅ លើ រង្វង់ គ្រួសារ របស់ គាត់ ហើយ ក៏ គាត់ តែ ស្ដាប់ តាម ស្វាមី របស់ គាត់ នោះ ដែរ ដែល ជា ប្រការ ល្អ ប្រសិន បើ ប្រការ មិន ល្អ ទេ ក៏ គាត់ អាច ស្ដាប់ តាម ដែរ ព្រោះ នប៊ី សល្លាល្លាហុ បាន ប្រាប់ នៅ ក្នុង ហាឌីស ផ្សេង ហ្នឹង ណា នប៊ី ក៏ ថា ឡា តូអាតា លី មខ្លូកិន ហ្វី ម៉ាអាសៀតិល ខាលិក ណា មិន អាច ស្ដាប់ តាម មខ្លូក ណា ម្នាក់ ដោយ ធ្វើ អំពើ ម៉ាអាសៀត ប្រឆាំង នឹង អល់ឡោះ តាឡា បាន ទេ នឹង នប៊ី សល្លាល្លាហុ បាន ប្រាប់ នៅ ក្នុង ហាឌីស នឹង អញ្ចឹង ស្ត្រី ដែល សលិហា ណា ស្ត្រី គ្រប់ លក្ខ នឹង គឺ គាត់ គោរព ប្តី របស់ គាត់ ណា ស្ដាប់ តាម អនុគ្រោះ តាម អល់ឡោះ Subhanahu wa ta'ala ធ្វើ អាម៉ល ឥបាដាត ចំពោះ ទ្រង់ Subhanahu wa ta'ala ច្រើន ហើយ ក៏ គាត់ ស្ដាប់ តាម ជា ស្វាមី របស់ គាត់ នោះ ដែរ នឹង គឺ ស្ត្រី សលិហា អញ្ចឹង បាន នប៊ី សល្លល្លាហុ អាឡៃហិ វ៉ាសល្លាម ជំរុញ យើង ណា ជា អ្នក ដែល ចង់ រៀប អាពាហ៍ ពិពាហ៍ នោះ ឲ្យ ជ្រើស រើស យក ស្ត្រី ណា ដែល ជា ស្ត្រី មាន អកប្បកិរិយា ល្អ ណា មាន ធ្លាប់ បាន រៀន សូត្រ មាន ចំណេះ ចេះ ដឹង ខាង ក្នុង សាសនា អ៊ីស្លាម មាន ឌីន នប៊ី សល្លល្លាហុ អាឡៃហិ វ៉ាសល្លាម បាន ប្រាប់ នៅ ក្នុង ហាឌីស មួយ ក៏ ថា ទុន កហ្វិល មរអទុ លី អរបា លីម៉ាលីហា វ៉ាលី ហិសាប៊ីហា វ៉ាលី ជាម៉ាលីហា វ៉ាលី ឌីនហា ហ្វាដហ្វរ បិដាត ឌីន ថារីបាត សៀដាក នៅ ក្នុង ហាឌីស នេះ បញ្ជាក់ 5 ចឹង អញ្ចឹង នប៊ី សល្លាល្លាហុ មិន ជំរុញ និង លើក ទឹក ចិត្ត យើង ជា អ្នក ចង់ មាន ស្វាម មាន គូ ស្រករ នេះ ឲ្យ ជ្រើស រើស យក អ្នក ដែល លយ ឆាយ ស្រស់ សោភា ឬ មួយ ក៏ ឲ្យ រក អ្នក ដែល ស្អាត ស្អាត អ្នក ដែល មាន លុយ កាក់ ឬ ក៏ អ្នក មាន ខ្សែ ធំ មាន មុខ មាត់ អីចឹង នប៊ី សល្លល្លាហុ មិន ជំរុញ និង លើក ទឹក ចិត្ត យើង ឲ្យ ទៅ ធ្វើ ចឹង ទេ តែ នប៊ី លើក ទឹក ចិត្ត យើង ណា ជំរុញ យើង ដែល ជា អ្នក ចង់ មាន គូ ស្រករ នេះ ចង់ មាន គ្រួសារ នេះ ឲ្យ រោគ អ្នក ដែល មាន ឌីន ណា មាន សាសនា ចេះ ដឹង ខាង ហុគម អ៊ីស្លាម មាន អត្តចរិត ល្អ ដែល ជា ស្ត្រី សលិហា នប៊ី សល្លល្លាហុ ចង់ ឲ្យ យើង រោគ បែប នឹង ទៅ វិញ for be that the din taribat sadak អញ្ចឹង ដល់ ពេល ណា ដែល គាត់ ជា ប្រពន្ធ ណា គាត់ ជា ស្ត្រី ដែល ល្អ ណា គាត់ ដូច លាន និយាយ អញ្ចឹង ណា គាត់ មើល ការ ខុស ត្រូវ ទៅ លើ ក្រុម វង្ស គ្រួសារ របស់ គាត់ គាត់ មើល ការ ខុស ត្រូវ នៅ ក្នុង លើ ទ្រព្យ សម្បត្តិ ឬ ក៏ អ្វី ផ្សេង ផ្សេង ដែល ពាក់ ព័ន្ធ នៅ វង្ស គ្រួសារ របស់ គាត់ គឺ គាត់ មើល ថែ ណា គាត់ តែង តែ ធ្វើ ឲ្យ ស្វាមី របស់ គាត់ សប្បាយ រីករាយ ជានិច្ច ណា បើ ទោះ បី ជា ស្វាមី របស់ គាត់ ចេញ ទៅ ក្រៅ មាន ការ នៅ ហត់ ឬ ក៏ ប្រកប ការ ងារ រស់ ស៊ី អ្វី ផ្សេង ផ្សេង ដោយ ការ លំបាក មាន ពិត ប៉ុន្តែ នៅ ពេល ណា ដែល មាន ប្រពន្ធ នៅ ឯ ផ្ទះ នេះ ជា ស្ត្រី សលិហា ចាំ លើក ទឹក ចិត្ត ចាំ ឲ្យ តម្លៃ ចាំ ឲ្យ ក៏ ហៅ ថា លើក ទឹក ចិត្ត គាត់ នោះ គឺ គាត់ កាន់ តែ សប្បាយ ទៅ ទៀត ណា បើ ទោះ បី ជា គាត់ នៅ ហត់ នៅ ខាង ក្រៅ ផ្ទះ ក៏ ដោយ
អញ្ចឹងបានណាប៊ីសាំក៏ប្រាប់ថាម៉េចក៏ប្រាប់ថាអឌុនយាម៉ាតាវ៉ាខៃរូម៉ាតាអ៊ីហាវ៉ាខៃរូម៉ាតាអ៊ីឌុនយាអលមរ៉ាតុសាលីហាអញ្ចឹងសូមសម្រាយហាឌីសនេះម្ដងទៀតអឌុនយានឹងគឺជាការសប្បាយណាការសប្បាយរីករាយវ៉ាខៃរូម៉ាតាអ៊ីឌុនយាអលមរ៉ាតុសាលីហាហើយការសប្បាយរីករាយនៅក្នុងឌុនយានេះដែលល្អបំផុតដែលអ្វដាល់បំផុតនោះគឺស្ត្រីដែលសលហាដែលគ្រប់លក្ខណៈដែលចេះតអាចប្តីចេះគោរពអល់ឡោះសុបហានាហូវ៉ាតាអាឡាធ្វើអាម៉ាលអ៊ីបដាទៅចំពោះទ្រង់សុបហានាហូវ៉ាតាអាឡាអញ្ចឹងយើងទាំងអស់គ្នាណាដែលជាអ្នកមានគូស្រករទៅហើយហើយឬមួយក៏ជាអ្នកដែលមិនតាន់មានគូស្រករទេណាមិនតាន់មានគ្រួសារទេអ៊ីនស៊ីអល់ឡោះយើងក៏បីគួរតែជ្រើសរើសតតាមអ្វីដែលនាវីសលឡោះអាឡៃហ្វសាលាមបានបង្ហាញយើងប៉ុន្តែមនុស្សភាគច្រើនណាជ្រើសរើសរោគស្ត្រីណាដែលស្អាតដែលជាអ្នកមានឬមួយក៏ជាអ្នកដែលខ្សែកូនអ្នកនេះកូនអ្នកនោះកូនអ្នកធំអីចឹងហើយគាត់មិនសូវជាចាប់អារម្មណ៍នឹងចំណេះដឹងរបស់ស្ត្រីដែលគាត់ចង់រៀបការជាមួយនឹងអត់ទេណាក៏អត់សូវចង់មានចំណាប់អារម្មណ៍ទៅលើប្រការទាំងអស់នេះនោះទេអញ្ចឹងអ្វីដែលល្អអ្វីដែលល្អបំផុតគឺយើងរកស្ត្រីណាដែលជាស្ត្រីសលិហាអានឹងគឺល្អមែនទែនហើយប្រសិនបើអល់ឡោះតាឡាបានប្រទានមកឲ្យយើងហើយអលហាំឌូលាណាវាជាការល្អទូឈូគូរអរគុណទៅចំពោះអល់ឡោះសុបហានាហូវ៉ាតាឡាហើយសង្ឃឹមថាគ្រួសារដែលមានភារយាគ្រប់លក្ខភារយាដែលសលិហានោះនឹងរីចម្រុងចម្រើនណានឹងមានបរកាតប៊ីអ៊ីនលឡាសុបហានាហូវ៉ាតាឡាهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته